บ้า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 บ
កីឡាករយើងធ្វើបានល្អបាទបន្តការប្រកួតទៀតកាញ់ឆ្វេងបាប៊ីគុំសមត្ថភាពកីឡាទៀងទាយកឆ្នាំរបូតបាទជួបកំរបស់ដែរវិញត្រង់ដល់ដៃបាទរបស់បង្គោលគុំសមត្ថបាទដែរត្រង់របស់បង្គោលបាទខ្មែរដែលឲ្យមកត្រង់នេះកណ្ដាប់ដៃរបស់បង្គោលត្រង់បាទដែរគុំសមត្ថអាចក្រៅបងបៃសិនបាទពេលវេលាក្នុងទឹកទី2នេះក៏នៅសល់ជាង1នាទីទៀតបាទតត្រង់របស់បង្គោលត្រង់មកដាក់ដៃគុំសមត្ថជុំគុំអាយយ៉ាបាទមិនធម្មតាទេបើទៅការប្រកួតបាទគឺអញ្ញាក្រាប្រកាសមកទេសិនពីនិតមើលឆ្នាំរបស់បារបាក្លាក៏ពុនសវ័តជាអូបាទទៅឆ្នាំទៅបាទបាទលើកនេះគឺអញ្ញាក្រាមិនហ៊ានពីនិតទេបាទទុកឲ្យផ្កាយយកបច្ចេកទេសបាទទៅកាន់គ្រូពេទ្យថាតើបន្តការប្រកួតបានឬក៏អត់បាទលោកបងអូនទៅគ្រូពេទ្យសិនបងតោការប្រកួតបានទៀតបាទសូមស្វាគមន៍ប្រមុខក្រុមជួយបាទបាយសំជុំគុំអញ្ញាក្រុមបាយចាប់ចាប់ទស្សនាការប្រកួតបន្តបងប្អូនបាទទឹកទី3ទឹកប្រាច់រអាយ៉ាបាទចូលមកផ្លាស់ទីដែរបាទតបៃកណ្ដាលបាយសំស្រាប់នឹងកណ្ដាលបាយរបស់ជុំសំតបៃទីបាយជុំស្រាប់ហើយមួយទៀតបាទជាមរបស់បាក់ដៃគុំបាយគុំគុំគុំអញ្ញាក្រាលបបៃបាទមកតោការប្រកួតទៀតកាយសំរាមបាក់ដៃសំរាមរបស់បាក់ដៃថានបាទចាំមកបាក់ដៃថានបាទបាទបាយសំរាមរបស់បាក់ដៃសំរាមរបស់បាក់ដៃគុំបាយគុំបោះទៅរងរងរងបាទលើដល់ខ្លួនបាទត្រីរាំទឹកអញ្ញាក្រាលបបៃបាទទី3ទៅខាងក្រោមបាទជួបដៃថានបាទអ៊ីមកណូបាទគោលបាទទៅជួបដៃថានបាទបាទគំដៃនោះគ្រាជួបជួបទីសំរបស់ពេលគុំគំអាចារ្យរបស់លោកគិតព្រមឲ្យទៅតាមទៅស្នាមរបស់បាទរបស់ពុទ្ធបាទអបិរិយអូជាមកច្រើនបាទជុំគុំជុំគុំសកម្មរបស់ពេលគុំគំបាទយ៉ាងមិនទៅឲ្យបានស្នាមរបស់បាទរបស់ពុទ្ធបាទនៅវៃបានពេលគុំត្រៃដល់ចូលមកដល់ហើយបាទទៅបាទទៅបាទទៅបាទអញ្ញាក្រោមបាយបាទបន្តការប្រកួតទៀតបាទពេលនេះគឺសាច់ច្រើនទៅសំរងដល់ទឹកទី3បាទបាទដល់ចូលវិញស្រាំក្រៅដៃរបស់ពុទ្ធគៀវជួយរបស់ព្រះនៃគុំក្បាលត្រីស្រាំរបស់ពុនសវត្តបាទមិនចាំទៅនិយាយទេបាទព្រះនៃអត់មុខចូលបន្តការប្រកួតជួយលូបាយពីដៃរបស់ពុនក្បាលបាយស្រាំសងរបស់ពុនព្រះនៃគុំក្បាលបាទបន្តការប្រកួតទៀតអូមកគូរីសត្រាំទៅបាទមកបាទគុំក្បាលហើយនឹងមកគុំក្បាលជាអូអោចូលអោចូលជុំមួយណាអត់បានទេបាទយ៉ាងតាមបបៃអញ្ញាបងបន្តការប្រកួតទៀតឲ្យចូលដល់ហើយដូចគឺបាទជួយស្ដាប់ចង្គង់របស់ពាក់ដៃគុំក្បាលដែរបាទបាទគូរីបាទគូរីណាបាទគុំក្បាលបាទបាទណាស់គូបាទជាអបាទគុំច្បាស់ទៅជាមានបញ្ហាទេបាទនៅវាយបានយ៉ាងនេះគុំច្បាស់បាទរកឲ្យឆ្លាច់ទុកក្នុងកូនវិញបាទចាំទៅកាយបាទស្នាមរបូត្រង់នេះបាទបាទតោះការប្រកួតបាទយល់យល់មួយចឹងមកដល់ដៃរៀងខ្លួនបាទពាក់ដៃដាចូលបាទចុកជើងកៅរបស់ពាក់ដៃគុំច្បាស់បាទបាទបាយហើយបាទតែគេបាយបាទតែគេទៅបាយធាងធាងអូចាំបាយចាំបាយចាំបាយបាទចាំបាយមើលលឺមើលច្រាមច្រាមរបស់ពេកនៃគុំក្បាលហើយតែជាក់នៃគុំក្បាលបាទហើយចូលបាយគុំជួយបាទរបស់ទីអាកោគុំធៀងចាំបាយចាំបាយចូលមកជើងទៀតបន្តការប្រកួតទៀតបាទចូលបាយចាំបាយគុំរបស់ពេកនៃគុំក្បាលចាំបាទឡើងក្រោយបាទចង់លុបរោមគេហ៎មករោមនេះគេរោមដឹងចំណោយហើយបាទអញ្ចឹងគឺទុកទូនីតិបាទជូនលោកបាទវងវត្តរោមបាទលោកហិតពេញរិញតែម្ដងបាទគូនេះបបលកម្មនេះ
បាទយ៉ាងណាចិត្តក្រុមទាំង5រូបបាទឲ្យបន្ទូលឈ្នះចាញ់បាទគឺមិនឯកច្រើនជ័យជំនះបាល់ទៅលើកីឡាករ